นี่ยังนั่งเนียมรูปนี้นะแค่ได้บางทีไปอยู่รูปนี้รูปจมูกเยอะคนไหนแปรหมอแปรเลยหมอเสียแปรแค่ใดบ้างนักเตะเรามองนะนักเตะเรามองว่าเมียนกับตาบุยได้เธอปิดหมอกได้เยอะได้หมอกเธอปิดหมอกพวกได้ขี้ยังไงประเภทหมอกได้ขี้คอนแทคประสาทนั่นคือเหมือนประสาทนิเตคือประสาทยิสูประสาทยิสูให้เธอปิดหมอกได้เยอะยังไงคอนแทคเนี่ยวิจิตรศาสเนี่ยวิจิตรศาสอารมณ์นั่นคือเกเจมีเกเจวิธีพิจารณาหมอกว่าคือเกชัวเอาหมอกได้แปลกนั้นจุดดูหมอกดาวจังจังให้มันยูนิสโก้ที่อันยาเอาพวกวิจิตรศาสตร์อารมณ์นั้นมาพิจารณาหมอกนี่เจอหมอกอะไรแบบพิจารณาบ้านเราไปพูดพิจารณาหมอกอัตโกโลที่อ่านพิจารณาพิจารณาพิจารณาเมื่อไหร่พิจารณาด้วยที่ดิสรางกิปราสรางแต่กิดักนำโจดิจับจับเอามนุษย์เยอะจังนะปกติจับตาสนามแผลนะก็จริงๆใช่ใช่นี่อ่ะน่าจะได้ก่อสร้างปราสาทนะถ้าได้ก่อสร้างปราสาทได้ได้โชยาวรมันที่2บ่าสดานั้นก็ก็กรูปพระวิษณุទៅก็อารมณ์របស់គាត់ហ្នឹងគឺថាគាត់ក៏ធ្វើហាក់បីដូចជាគាត់នឹងព្រះវិស្ណុដែរបាទដូចជាព្រះវិស្ណុធម្មតាព្រះវិស្ណុក៏មិនដេកនៅលើសត្វពស់អញ្ចឹងក៏អីដែលគាត់អង្គុយហ្នឹងក៏គាត់ឆ្លាក់ធ្វើពីសត្វពស់ដែរគាត់ធ្វើត្រាប់ដូចគាត់នឹងព្រះវិស្ណុយ៉ាងហ្នឹងនេះមុននឹងនេះនៅក្នុងរាជវាំងណាក្នុងរាជវាំងបាទពេលនោះគេមានជំនឿទៅលើរិស័យរិស័យខែនេះធ្លាក់រិស័យខែក្រោយឡើងអីចឹងណាអញ្ចឹងមុនទៅធ្វើសង្គ្រាមគេហៅហោរាទុតិយរោថ្ងៃជោគថ្ងៃជ័យបាទក្រោយពីហោរាទុតិយនឹងឃើញនៃស្លាប់គឺមកស្ដាប់តាហោរាទុតិយនេះគេនិយាយពីអ្វីអញ្ចឹងណាពេលដែលគេឃើញគេរកឃើញថ្ងៃជោគថ្ងៃជ័យហើយបានគេដឹកនាំធ្វើទៅបាយជំបាបាទហើយបានមកឆាក់រូបដឹកនាំទ្រពតបៃចំបាននៅទីដើមនេះទីព្រោះនេះមិនទីខាងកើតនេះទីទៅចំចំបាទៅហ្នឹងទៅចំចំបាហ្នឹងបាទទៅពេលទៅនោះក៏សំបីអាស្រីស្នំក៏ទៅដែរស្រីស្នំទៅជាមួយដែរបាទស្រីស្នំគេអង្គុយនៅអំរឹងទៅក៏គេនេះគេបំរើផ្លែឈើផ្លែឈើដាក់ក្នុងគេជើដាក់ក្នុងល្អីបាទបុណ្យបានស្រីស្នំបាទតាមធ្វើហ្នឹងតំណាងឲ្យព្រៃណាពេលដែលយើងដើរទៅសមរភូមិគឺថាយើងកាត់ព្រៃកាត់ភ្នំអញ្ចឹងណាបាទបើហៅហ្នឹងជេអង្គថាមុននឹងឆ្លាក់រូបយើងមិនបតុកថ្មលើគ្នាហើយធ្វើដូចជាជំនាញហើយយើងមិនគូរូបគូរូបហើយយើងមិនឆ្លាក់ដល់ពេលឆ្នាក់ទៅក៏វាមានកំហុសបច្ចេកទេសអបមកថាឆ្នាក់ទៅអាថ្មនឹងវាបែកវាអីចឹងណាអញ្ចឹងដើម្បីលុបចេញគឺថាយើងមិនអាចដកថ្មចេញហើយដាក់ថ្មថ្មីចូលអត់បានទេអញ្ចឹងគេចោះរន់អញ្ចឹងទៅដល់ពេលគេកាត់ថ្មថ្មីបានគេយកអាថ្មថ្មីប្លុកចូលទៅគេឆ្លាក់ពីលើដល់ពេលខ្មែរយើងមកអត់បានយកហ្គាយអត់បានយកអីដល់ពេលមកឃើញស្នាមគឺស្នាម4ជ្រុងឃើញផ្នែក4ជ្រុងអញ្ចឹងទៅពាកចាចាអារាមថាបើហើយជាកក់គេកក់មាសកក់ពេជ្រកក់អីអញ្ចឹងណាបាទអញ្ចឹងមានគេអ្នកជឿគេមកខ្វេះយកខ្វេះទៅអត់ឃើញអីទេអត់មានអីទេនោះកលៈមានកលៈអត់កលៈគេដាក់ជុំពូបាទលោកខ្មោចនេះឃើញអីត្រង់ចំណុចយកបាទឃើញទៅអត់បានតាមសម្រាប់ទេបាទបាទរូបដាក់ទៅតែពេលឆ្លាក់ទឹកគេដាក់ប៉ុណ្្នឹងទៅទៅមើលទៅអត់ឃើញអីទៅគេអត់សង្ឃឹមគេថាអត់មានអីតែគេឈប់ទៅ
ក្រាន់ខ្លៃមិនដាក់តោហើយមានជាប់ខ្មៅយើងណាជាប់ខ្មៅយើងជាប់ខ្មៅយើងមានជាប់ជាប់ខ្មៅជើងជាប់ខ្មៅជើងជាប់សេះជាប់សេះហើយជាប់តម្រៃមាន3ណាមាន3មាន3ជាប់មាន3ប៉ុន្តែអត់មានស្បែកជើងទេស្មៃអត់មានស្បែកជើងបាទអត់មានស្បែកជើងទេប៉ុន្តែមានអាក្រក់អត់មានស្បែកជើងប៉ុន្តែមានអាក្រក់ហ្នឹងបាទអាក្រក់ហ្នឹងការពារតែខ្លួនទេបាទហើយក្បាលក៏អត់មានអីការពារដែរការពារតែដងខ្លួនពេលតែតន្ត្រីស្លាប់ពេលតែតន្ត្រីស្លាប់គេយកស្បែកតន្ត្រីហ្នឹងយកមកធ្វើអាក្រក់បាទនេះរកថាមានអាហ្នឹងទេបាទមានអាទេបាទការចាំងវាក៏នោះនៅមានសិទ្ធិសេរីភាពទេគឺថាទៅតាមខ្លួនអ្នកណាចង់ពាក្យអាក្រក់ក៏ពាក្យទៅអ្នកណាមិនចង់ពាក្យអាក្រក់ក៏ផ្ទៃទៅវិញណាបាទហើយសំបីតាអាវុធក៏ខុសគ្នាដែរអាវុធអត់មានកភ្លើងទេប៉ុន្តែមានលំពេងអ្នកណាចង់ប្រើលំពេងក៏ប្រើលំពេងទៅអ្នកចាចង់ប្រើដាវក៏ដាវទៅតាចង់ប្រើពាក្យក៏ពាក្យទៅពាក្យពាក្យដែលយើងប្រើថ្ងៃហ្នឹងគឺប្របាទជាប្រហែលទី7ប្រើពាក្យហ្នឹងបាទខ្មែរជាស្ពតផ្សេងហ្នឹងមែនតែមួយឋានៈហ្នឹងឋានៈឋានៈអានេះដូចជាបើទហេតុអីសាក់មួយហើយចាព្រោះនេះអត់ទាន់មានសាក់ឯងតែនេះមានសាក់មួយហើយអីណាសាក់គេទៅអីណាសាក់ទៅឆាត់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 មួយនេះសាក់មួយឆាត់មួយសាក់មួយឆាត់មួយសាក់មួយយល់ណាបាទប៉ុន្តែមេទៀបមេទៀបសាក់ច្រើនណាមេទៀបសាក់ច្រើនអូមកថាមេទៀបនេះសាក់ប្រមាណ1 2 3 4 5 6 7 8 9បាទអានេះមាន1 2 3 4 5 6 7 8 9 10បាទយើងឆាននោះគឺប្រមាណអត់សាក់តតម្រៃនេះនេះថាចូលចិត្តប្រាប់ខ្លួនគេកែថាប្រាប់ព្រួយព្រួយហើយខ្លួននេះនេះព្រួយទៅពាក្យអីនោះបាទអានេះជាហៅសិទ្ធិរេធាអង្គថាយើងចង់តុបតែងមួកដាក់ក្បាលសัตว์មិនក៏តាមតែចិត្តថាក្បាលសัตว์មិនធ្វើពីចិត្តដៃនេះអត់ទេអានេះធ្វើពីតាមពុតនោះខ្លាំងគេសម្រាប់សัตว์ពុតពុតតែម្ដងហើយយើងមកអើយើងមកអើបាទហើយស្ដាក់ប្រមាណទៅ15 15ស្ដាក់ស្ដាក់ខ្លោះផងចាស់ផងចុះឯងមកខុសពីហ្នឹងបាទអាហ្នឹងតែណាដល់ទីសង្កត់ថាកន្លែងហ្នឹងគឺថាកន្លែងមិនមែនជាមេទឹកធម្មតាមេទឹកកំពូលទេណាទីសង្កត់ហើយនេះសញ្ញាសង្កត់សញ្ញាសង្កត់របស់ផ្នែកទូយ៉ាងមិនទី2ហ្នឹងគឺកាត់ក្រុតនៅលើសត្វក្រុតហ្នឹងយើងឃើញព្រះវិស្ណុក៏ឈរនៅលើស្មាសត្វក្រុតហើយសត្វក្រុតហ្នឹងហោះដូចយន្តហោះចឹងបាទអញ្ចឹងព្រះវិស្ណុនេះពេលដែលកាត់ដេកកាត់ដេកនៅលើសត្វពស់បដែតនៅលើផាសមុទ្រពេលដែលកាត់ចង់ទៅណាចេះកាត់ជិះលើសត្វក្រុតទៅសត្វក្រុតហោះនៅលើអាកាស